ដើម្បីប្រជាធិបតេយ្យមានសិទ្ធិសេរីសិទ្ធិសេរីទាំងអស់គ្នានៅចំពោះមុខសមាជិកនិងអ្នកគាំទ្រប្រមាណ71,000នាក់លោកខំវាសនាប្រមុខគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានលើកឡើងពីក្តីព្រួយបារម្ភរបស់លោកចំពោះតម្លៃស្ត្រីខ្មែរថាមិនដឹងជានៅពេលណាទេដែលយើងអាចលើកតម្លៃស្ត្រីនៅក្នុងសង្គមខ្មែរយើងឲ្យមានស្មើនឹងបុរសពីព្រោះតែក្នុងអារម្មណ៍ពួកគេមិនមានចិត្តតវ៉ានៅពេលខ្លួនជួបរឿងអយុត្តិធម៌បងប្អូនណាដល់ពេលខ្ញុំឃើញស្រីស្រីតកាពីក្តោក្តាប់កំសខាអញ្ចឹងណាបងប្អូនមិនដឹងជានៅពេលណាទេដែលយើងអាចលើកតម្លៃស្ត្រីនៅក្នុងសង្គមខ្មែររបស់យើងឲ្យមានតម្លៃស្មើនឹងបរិយពីព្រោះក្នុងអារម្មណ៍របស់មនុស្សស្រីខ្មែរវាអត់ព្រមឡើងវាអត់ព្រមតវ៉ាវាអត់មានចិត្តទៀមទាថាមនុស្សប្រុសក៏ដោយមនុស្សស្រីក៏ដោយគឺស្រឡាញ់គ្នាមួយទល់នឹងមួយវាអត់ឡើងអារម្មណ៍នឹងវានៅតែមានអារម្មណ៍ថារឿងស្រីរឿងញីជារឿងធម្មតាតារហូតដល់ស្រីមូស្លីមទៅទៀតគេចាត់ទុកថាជាស្រីដែលស្មោះត្រង់ព្រះអឡោះគេនោះគេបង្រៀនឲ្យមានសេចក្តីស្មោះត្រង់អីហ្នឹងគាត់ទៅការពារកម្មសខាដែរអញ្ចឹងបានខ្ញុំនិយាយលេងខ្ញុំថានោះល្បិចពួកមូស្លីមទេក៏មិនដឹងហើយខ្លួនឯងបាត់ដីក្តៅពេកយោមើលអញជួយកម្មសខាយកប្រពន្ធយួនការពារវាបាត់ដីដែរណាឯងកុំកែឌីលអញពេកខ្ញុំនិយាយលេងណាបើតែការពារកម្មសខាបែបមិនចំទេចុះបន់ឲ្យខ្មែរបាត់ដីដែរទៅយ៉ាងអស់ចាយ៉ាងតំងបងប្អូនអស់ចាយ៉ាងកម្មសខាបងប្អូនគាត់តែរឿងគាត់ខ្មាស់គេគាត់មិនហ៊ានមកតុលាការដើម្បីឲ្យគេសួរពីរឿងការបែកធ្លាយសម្លេងហ្នឹងជាសម្លេងរបស់គាត់អត់គាត់តែប៉ុណ្ណឹងបងប្អូនគាត់សុកចិត្តឲ្យងប់អាណាមិនចេះទឹកចូលគុកហើយខ្លួនគាត់ឡើងស្គមស្គមអញ្ចឹងបងខ្ញុំនិយាយលេងខ្ញុំថាពីណាហើយសម្រក់ទំងន់មិនបានជោគជ័យសួរឯកឧត្តមកម្មសខាគាត់សម្រក់បានជោគជ័យហើយអូឡើងស្គមសុកតកៅគេថាស្គមអូឡើងស្គមគាត់ឥឡូវនឹងនិយាយពីប្របាក់ចិត្តហើយប៉ុណ្ណឹងហើយហ៊ានអួតទៀតថាម៉េចឯងធ្វើអញ្ចឹងធ្វើឲ្យកម្មសខាល្បីតាតែយើងមិនចង់ល្បីតាមរបៀបហ្នឹងទេប៉ុន្តែបើគេឲ្យយើងល្បីអាចយើងល្បីទៅប៉ុន្តែខ្លួនឯងស្គមស្អាតតែ2ថ្ងៃមិនទាន់ទេអាមុនដំបូងថាគេធ្វើអញ្ចឹងនាំឲ្យខ្លួនឯងល្បីខ្លួនឯងមិនចង់ល្បីតាមរបៀបហ្នឹងទេតែគេឲ្យល្បីហើយល្បីទៅថាអញ្ចឹងសោះស្អាតតែ2ថ្ងៃក្រោយមកគាត់ថាម៉េចឥឡូវយើងគិតមើលតើយើងប្របាក់ចិត្តប៉ុណ្ណាបើគេធ្វើបាបធ្វើទុកបុកម្នេញធ្វើឲ្យក្រុមគ្រួសារយើងឈឺចាប់សួរចិត្តគេចិត្តយើងតើយើងប្របាក់ក្នុងខ្លួនអត់ចង់មិននេះនិយាយថាគេធ្វើអញ្ចឹងមើលល្បីនេះបងប្អូនយីបើនឹងថាតាខានេះអញ្ចឹងហើយនៅតែមានមនុស្សទៅគាំទ្រអាត្រង់ហ្នឹងណាខ្ញុំនិយាយថារឿងបញ្ហាគេជិះជាន់ណាបងប្អូនវាមិនមែនជាបញ្ហាទេបញ្ហានៅត្រង់ខ្មែរយើងអាចជនរងគ្រោះនិយាយស្ដាប់នេះមិនបានបងប្អូនដូចខ្ញុំនិយាយខាងដើមអញ្ចឹងបើដីយើងឡើងថ្លៃរួចហើយយើងគ្មានទុនធ្វើអូតាលក់ឲ្យគេទៅប៉ុន្តែបើយើងមានទុនធ្វើអូតាលហើយយើងຕົកធ្វើខ្លួនយើងដូចគ្នាកាលពីមុនវាអត់មានគណៈបកណាជាគណៈបករបស់យើងទាំងអស់គ្នាវាសិតតែគណៈបកដោះដូរទៅប៉ុន្តែបងប្អូនមើលសម្ព័ន្ធដើម្បីវិជាតបតៃមើលយន្តការ8ចំណុចជាវិធានការកាត់បន្ថយអំណាចរដ្ឋជាចលនារបស់ពួកយើងទាំងអស់គ្នាក្នុងការដណ្ដើមអំណាចយើងមានហើយតាបងប្អូនរឿងអីបានយើងចង់ចេញពីគណៈបកប្រជាជនឲ្យទៅចូលមួយអំខានបងប្អូនអូយម្ចាស់ថ្លៃឲ្យម្ចាស់ថ្លៃការថ្លែងបែបនេះធ្វើឡើងនៅក្នុងវេទិកាជួបជុំសមាជិក
និងអ្នកគាំទ្រដែលបានប្រារព្ធធ្វើនៅទីស្នាក់ការកណ្ដាលគណៈបរិធានីភ្នំពេញកាលពីព្រឹកថ្ងៃអាទិត្យទី5ខែមិថុនានេះនៅក្នុងចំណាប់អារម្មណ៍ដំបូងលោកខឹមវាសនាបានប្រតិកម្មបន្ថែមទៀតតកតងទៅនឹងពាក្យគម្រាមមិនខ្លាចទិញមិនលក់និងពាក្យមិនយកខ្មែរណាធ្វើសត្រូវដែលគណៈបកសង្គ្រោះជាតិតែងតែយកមកប្រើជារឿយៗនៅក្នុងសង្គមនយោបាយកម្ពុជាវាថាគម្រាមមិនខ្លាចទិញមិនលក់គម្រាមមិនខ្លាចបងប្អូនខ្ញុំថាជីអត់ខ្លាចមែនអីឧបមាថាពោះមួយពោះវែងលោកដៃចុកងាប់លោកដៃចុកងាប់ពោះកូនកាត់ផងឲ្យពោះវាធំស្រាប់អាមួយមិនដឹងងាញ់មិនខ្លាចពស់ទេយើងនៅក្នុងចិត្តចំមិនខ្លាចពស់មានគ្រូពស់មានគ្រូពស់ហើយចាំមើលវាមើលបាទហ្នឹងគ្រូពស់ហើយបាទវាអត់ខ្លាចពស់ហ្នឹងលោកដៃប៉ុកចឹកប៉ាក់ងាប់បាត់ចុះមិនបាត់អត់ខ្លាចដល់ឆ្ងល់យើងគម្រាមមិនខ្លាចឯងស្មានថាគម្រាមមិនខ្លាចហ្នឹងបែបនងគេមកចាក់ភ្លៀងអាលៀកខ្សលតបាត់ហ្នឹងមានសិលគេដឹងចាប់ពុកអលីខ្សលអូចាំថាបានវាគម្រាមមិនខ្លាចដល់ពេលគេមកចាប់ដាក់គុកភ្លុកចាប់គុកដាក់គុកភ្លុកចុះថាម៉េចបានគម្រាមមិនខ្លាចអាហ្នឹងមិនគម្រាមមិនខ្លាចណោះគេចាប់ដាក់គុកចាប់បានហើយថាអត់ខ្លាចអានេះអញអត់ខ្លាចពស់លោកដៃចឹកពុកលោកដៃបឹកចឹកងាប់មិនបានគម្រាមមិនខ្លាចឯងស្មានគម្រាមមិនខ្លាចចាំមើលគ្រូពស់ហើយមើលទៅមើលលោកដៃមិនហ្នឹងអញនឹកឃើញតែគម្រាមមិនខ្លាចប្រហែលគេចាប់ម៉ានេះមានអន្តរជាតិអីកាមវាប្រយោវាអីស្អាតតាមប្រាគេចាប់គប់ដាក់គុកចាប់គប់ដាក់គុកអញ្ចឹងមិនបានមិនគម្រាមមិនខ្លាចយីបាទបងប្អូនណាអាពស់អស់នេះវាព្រើតែក្បាលនិយាយវាអត់និយាយក្នុងចិត្តអញ្ចឹងបានចេញមកដៃជាប់ខ្នោះតាំងហ្នឹងលោកហូតដៃជាប់ខ្នោះខ្ញុំថាយីអានេះតើកេះវាច្បាស់លាស់មិនមែនទៅអត់តែកាយ5មានស្រីចាំនៅក្នុងទេណានេះស្គួតទេគុកអានេះគុកមានប្រាក់វាទេគុកអត់តាមពិតវាខ្លាចបងប្អូនហើយឲ្យតែចូលដល់ក្នុងគុកតាំងរ៉ូមេធាវីតនីត្រឡប់មកខាងក្រៅវិញហើយចូលបើមិនខ្លាចផងនៅក្នុងទៅហើយអាអួតនិយាយវាអួតអស់កឹមសខាមួយនៅកឹមសខាមួយលានទៀតខ្ញុំថាងាប់ហើយមែនអត់ថាមែនអត់កំសខាមួយច្បុកច្បល់យ៉ាងហ្នឹងឯងកំសខាមកលៀនងាប់ហើយហើយនិយាយមិនអត់បងយោអញមានកូនកំមអញចម្លៀសទៅស្រុកក្រៅហើយកំសខាមួយច្បុកច្បល់ប៉ុណ្ណឹងហើយចុះកំសខាមកលៀនកូនកំមអាណាក៏មិននៅដែររបស់យោអញនិយាយមិនអត់អានេះវាចូលចិត្តនិយាយតែភាសាអញ្ចឹងបងប្អូនភាសាអញ្ចឹងហើយភាសាហ្នឹងបងប្អូនគណៈបកប្រជាជនមិនក្តៅក៏ក្តៅដែរគណៈបកប្រជាជនមិនចង់ដាក់ចាប់ដាក់គុកក៏ចាប់ដាក់គុកដែរបងប្អូនខ្ញុំមិនស្គាល់ខ្ញុំមិនដឹងថាបងប្អូនថ្លឹងចិត្តទៅអត់នោះបងប្អូននយោបាយជាសិល្បៈធ្វើបានសម្រាប់គោលដៅយើងធ្វើនយោបាយទល់ឧទាហរណ៍ថាបើយើងមានខ្លាយើងធ្វើនយោបាយទល់នឹងខ្លាបើយើងមានពោះយើងធ្វើនយោបាយទល់នឹងពោះយើងមាននាយករដ្ឋមន្ត្រីហ៊ុនសែនយើងធ្វើនយោបាយទល់ជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដូច្នេះមុននឹងធ្វើនយោបាយទល់ជាមួយបុគ្គលណាម្នាក់យើងត្រូវសិក្សាពីបុគ្គលនឹងឲ្យល្អិតដើម្បីលូកទៅកុំឲ្យមានគ្រោះថ្នាក់ដល់ខ្លួនដល់ពេលកឹមសខាបងប្អូនសំរៀងស៊ីគេចូលទៅចាប់ខ្លាហើយគេប្រាប់ខ្ញុំនឹងនិយាយថាម៉េចបងប្អូនបើជាបរិវត្តអ្នកលក់ដូរតាមផ្សារខ្លះលក់ត្រីសោះហ្នឹងអាខ្លះរត់ម៉ូតូដុំខាក់ខាក់ខាក់សោះហ្នឹងគិតគ្រាន់បើជាកឹមសខាគាត់ថាម៉េចកុំចូលកុំចូលអ្នកលក់ត្រីគាត់ថាកុំចូលកុំចូលកុំចូលរដ្ឋាភិបាលចូលទៅចាញ់គេងាប់ហើយកុំចូលហើយកឹមសខាគាត់ថាចូលទៅបានចាញ់អ្នកលក់ត្រីបងប្អូនអ្នកលក់ត្រីរួមទៅកុំចូលកុំចូលកុំចូលតែចូលទៅចាញ់គេហើយហើយអញ្ចឹងមិនក៏ហៅកឹមសខាសំរងស៊ីដើរបដឹកមុខណោះ
ចាប់តើឥឡូវមានអាខ្លះឃុំខ្លួននឹងឯងខ្លួនឯងក្នុងផ្ទះឡើងសង្គមឡើងឆ្កូមអាខ្លះជាប់គុកអាខ្លះរត់ក្រៅស្រុកអាហ្នឹងចូលទៅចាប់ខ្លាបើជាបរិវត្តមើលតាំងពីដំបូងដែរគាត់ថាកុំចូលតែចូលងាប់ទៅកុំចូលប្រមុខគណៈបកសម្ព័ន្ធរូបនេះក៏បានរិះគន់អង្គការសង្គមស៊ីវិលនិងសារព័ត៌មានមួយចំនួនថាមិនការពារជនរងគ្រោះដែលជាប្រជាពលរដ្ឋទេបែជាសហការគ្នាជាមួយអាជ្ញាធរដើម្បីរំលោភដីធ្លីរបស់ប្រជាពលរដ្ឋក៏មានតួយ៉ាងដោយករណីដីនៅខេត្តកំពតជាដើមពីខ្ញុំមារទីធ្វើសេចក្តីរាយការណ៍ពីទីស្នាក់ការកណ្ដាលរាជធានីភ្នំពេញស្អីគេនេះអាពួកអង្គការសង្គមស៊ីវិលច្រាស់បើច្រាស់អីនេះបងប្អូនមិនឃើញដីកប៉ុតដីកប៉ុតយើងនឹកឃើញតែអង្គការលីកាដូធម្មតាអង្គការវានៅខាងប្រជាពលរដ្ឋណាងាប់វាសហការជាមួយអាជ្ញាធរអង្គការនោះបងប្អូនមិនចាំណាគេសម្ភារវាអាពួកអង្គការសង្គមស៊ីវិលខាងលីកាដូហ្នឹងវានៅផ្នែកខាងនោះអង្គការលីកាដូគេជូនអានឹងទៅផ្នែកខាងនោះតាមដានឃ្លាំមើលការយកដីធ្លីនៅក្នុងបងប្អូនមាននៅខាងអាជ្ញាធរវាសម្ភារថាមកចេះថាគ្មានការរំលោភដីទេនៅឯកពតហ្នឹងនៅឯស្រុកឈុកភូមិតាជោអភិវឌ្ឍន៍ហ្នឹងគឺខំវាសនាទៅចាក់ទៅរកពួកអង្គការសង្គមស៊ីវិលវានិយាយអញ្ចឹងបងប្អូនយ៉ាងណាមើលអាអស់នេះមានតែស៊ីលុយខាងរដ្ឋាភិបាលហ្នឹងពួកអាអស់ហ្នឹងបងប្អូនបងប្អូនមើលវាធ្វើការមើលរូបរាងវាបានដឹងថាអូពួកអាអស់នេះវាលហាមអញ្ចឹងតាបានគេឲ្យតែ1000 2000វាប្រកាច់ងាប់វាលហាមជិះម៉ូតូអាសាន់យ៉ាងកណ្ដាក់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 ទៅនោះដល់ពេលគេឲ្យ1000 2000វាប្រកាច់អញ្ចឹងទៅវាសំភារវាថាដីនៅកពតភូមិតាជោអភិវឌ្ឍន៍ហ្នឹងគឺគ្មានប្រជាប្រដ្ឋណាគេងើបបាក់បោកគ្មានបញ្ហាតំណោះដីធ្លីអីទាំងអស់គឺខំវាសនាអ្នកនយោបាយនៅពីក្រោយចុំអង្គការសង្គមស៊ីវិលបងប្អូនអង្គការសង្គមស៊ីវិលប្រហែលថ្ងៃហ្នឹងអាស៊ីសេរីគេសម្ភាសហេងមិនថាគេថាបន្តិចទៀតហ្នឹងគេនឹងទៅចោះយកដីប្រជាប្រដ្ឋហ្នឹងយកមកចែកយោធិនចូលនិវត្តន៍ហើយបងប្អូនសម័យអង្គុយគិតតិចមើលបើមានប្រជាប្រដ្ឋបាត់កំក្ដុំក្ដាំងនៅទីលានប្រជាធិបតេយ្យឬនៅកន្លែងណាចុះអាស៊ីសេរីនឹងវាដឹងរឿងវាឃើញប្រជាប្រដ្ឋបាត់កំអញ្ចឹងវាទៅសម្ភារហើយនេះហេងបឋាននៅនោះឲ្យស្ងាត់ឲ្យឈឹងហើយមិនបានអាស៊ីសេរីផ្សាយថាហេងបឋាននឹងចុះទៅចែកដីនឹងយកដីពីប្រជាប្រដ្ឋនឹងយកទៅឲ្យយោធិនចូលនិវត្តន៍ហេងបឋានហៅនោះហៅឲ្យលុយនោះបានវាទៅផ្សាយអាណាក៏ដឹងបងប្អូនយ៉ាងណាមកឲ្យវាណាដឹងសោះហេងបឋានក៏នៅផ្ទះគាត់ឯនោះហ៎មិនបានមានព័ត៌មាននឹងចឹងមកអានឹងគឺរឿងអីគឺរឿងវាតាក់ដងតែលបូនគ្នាឲ្យលុយឲ្យកាក់រួចឲ្យផ្សាយទៅពួកអាស៊ីសេរីនឹងចឹងបងប្អូនអង្ការពីខ្ញុំធ្វើកស៊ូនៅរតនគិរីចឹងវាស៊ីលុយខាងក្រុមហ៊ុនអាស៊ីសេរីវាផ្សាយលំអៀងទៅខាងក្រុមហ៊ុនលហូតដល់ពេលខ្ញុំវាពលត្រូវចឹងបងប្អូនខ្ញុំវាយអាសាព័ត៌មាននឹងតាំងតពីខ្ញុំនៅក្នុងគណៈបកសំស៊ីលោកប្រធានសំស៊ីបឋមហើយងាប់ស្នាអីទៅវៃអីសារព័ត៌មានគេជួយឡងសេយើងជួយឡងសេមិនបងប្អូនបើពួកវាអាខោតខូចនឹងនៅឲ្យពេញអាស៊ីសេរីនោះវាលំអៀងណាបងប្អូនខ្ញុំយកយកអកតេមួយខ្មែរហ្មងខ្ញុំអកតេឲ្យតែលឺតែខ្មែរចង់ហែងថាមកពីស្រុកណាដោយអាស៊ីសេរីដោយ VOA ដោយអាអង្គការសង្គមស៊ីវិលណាក៏ដោយឲ្យតែលឺតែខ្មែរខ្ញុំអកតេមកថាអើយអញដូចអកតេមក